Sus dai ពុកម៉ែបងប្អូនទាំងអស់គ្នាបាទនេះគឺដំណាំដែលខ្ញុំកំងទីខាងដល់ភ្នំខេត្តបាត់ដំបងនេះបាទពុកម៉ែបងប្អូនបាទនេះគឺជាប្រភេទកូនឈើដកគូតៃវ៉ាន់បាទបងប្អូនបាទនេះគឺខ្ញុំទិញសាឡបងតែពីដើមទីពុកម៉ែបងប្អូនបាទបិសាថាយើងនៅខាងខេត្តកាចេះតែទៅយើងត្រូវការសាឡបងមកយើងខ្លាចថាដប់កើតបាទតែសង្ឃឹមថាកើតបាទបងប្អូនបាទហើយនេះគេដំណាំតែគាត់លក់បាទមានលក់ដំណាំតូចធំក៏មានហើយនេះលេខទូរស័ព្ទគាត់បាទហើយគាត់ផ្ញើមកខ្ញុំបាទគឺប្រភេទរបស់គោតៃវ៉ាន់បាទបងប្អូនបាទឥឡូវយើងទៅហែកមើលទាំងអស់គ្នាបាទបងប្អូនបងប្អូនបាទនេះពីដើមយ៉ាងនេះគេបិទខ្ចប់ឲ្យយើងមកស្អាតបាទបងប្អូនមានអោយអីណាបោះអីទេគេគេបិទចាប់ឲ្យយើងឡើងមកអេមបាទបងប្អូនបាទមានអោយបោះបោះអីដំណាំអីហ្នឹងទេនេះគឺផ្កាឲ្យស្រាប់ឲ្យបងប្អូនថាជាបាំងនេះកូនបាំងនេះគឺចងស្កូតមួយទៀតគេដាក់គ្នាញញាយគ្នាចាប់ដាច់ហើយគឺការវិកចប់ពកគេឡើងអ៊ីមតែម្ដងបាទនេះគេត្រោតមកត្រោតថងមកជន់ទៀតដើម្បីកុំឲ្យខូចដំណាំរបស់យើងនេះបានតែអ្នកលក់ដែលមានផ្លៃដៃល្អបាទគេមានជំនាញមកគេទៅប្រកបក្ដាមអេមបាទវីដេអូនេះខ្ញុំមានតែប៉ុណ្្នឹងទេបងប្អូនបាទហើយចាំយើងទៅមើលពីការដាំរបស់គ្នាបាទបងប្អូនបាទ